តៃជុនជីមុងនឹងដាក់ឲ្យដំណើរការនៅស្ថានការីលំដាប់ផ្កាយ5ដែលចំណាយទឹកប្រាក់ដល់ច្រើនសន្តិសុខប្រមាណជា180លានដុល្លារសារដ្ឋអាមេរិកអៃណូដែលបម្រើឲ្យវិស័យទិញពាណិជ្ជបដិសន្តិរាគវិស័យទិញនៅព្រះរាជាណាចក្រកម្ពុជា សំណើដំណុំចរន្តខ្ពស់ក្រុមហ៊ុនជីមុងដែលជាម្ចាស់សាធារណការ Hyatt Regency ជាសាធារណការលំដាប់ពិភពលោកមានប្រភពកំណើតពីសហរដ្ឋអាមេរិកបានរៀបចំពិធីក្រុងពេលលីដោយបួងសួងសុំសក្តិសិទ្ធិសុកនិងភៀបរីចម្រើនឲ្យកើតមានដល់ពេលសាធារណការត្រូវបາງដំណើរការជាផ្លូវការ សប្តាហ៍នេះមានបន្ទុកស្ថានទូតចំនួន247បន្ទុកថ្នាក់ជាមន្ត្រីកំពូលដោយផ្សារភ្ជាប់នៅភ្នយទេស្តូនិងទូតជន២ក្រុមទីទីនៅក្នុងសកលលោកមកកាន់កម្ពុជាលើកមុខមាត់វិស័យបដិសន្ត្រាគិច្ចបម្រើដំណើរការស្ថានទូតបាយប្រណិតនៅក្នុងវិស័យទេស្តូជាពិសេសបង្កើតឱកាសការងារដល់សន្តិសុខសម្រាប់ប្រជាជនកម្ពុជា ជីបមុងយកចិត្តទុកដាក់ក្នុងការអភិរក្សសម្បត្តិបេតិកភណ្ឌតាមរយៈការរក្សាទុកនឹងការជੁੱលអាគីសម័យបារាំងកម្ពុជាពីជំនាន់នៃកណ្ដាសន្តាគមន៍ Hayat Regency ភ្នំពេញដើម្បីបង្ហាញពីតរិយ្យភាពនៃសម័យបុរាណនិងសម័យទំនើបរបស់កម្ពុជាការអំពីការសាងសង់សន្តាគមន៍នេះក្រុមហ៊ុនជីបមុងក៏បានជួយការលម្អហេដ្ឋារចនាសម្ព័ន្ធក្នុងមូលដ្ឋានជុំវិញក្រុងរំងដើម្បីជាប្រយោជន៍រួមសម្រាប់សហគមន៍ដែរ ជាស្ដែងក្រុមហ៊ុនបានជួចជុលពង្រីកផ្លូវ178និងដាក់លូសងខាងចាប់ពីមហាវិទ្យាល័យប្រាសាទនរោដមដល់មហាវិទ្យាល័យប្រាសាទស៊ីសវັດដែលចំណាយអស់ទឹកប្រាក់ជាង60ម៉ឺនដុល្លារដើម្បីសម្រួលដល់ការធ្វើចរាចរណ៍របស់សាធរណជនដែលធ្វើដំណើរកាត់សន្ត្រាគី